លុយឯងមើលមកបុកពុតជាលុយមែនតែនមែនតែនធ្វើឲ្យមើលប្រាក់គេមើលមកហើយច្រណែនហើយច្រណែនមានស្រីស្អាតអង្គុយក្បែរគឺអូនឯងអូនជាស្រីស្អាតគូនឹងបងប្រសង្ហាប្រសង្ហានេះដល់ដល់ណាក៏ឃើញថាអស់ចាតែស្អាតនឹងប្រស្អាតគឺពិបាកនឹងថាឯលុយជីវ៉ាអូនចង់ហៅអីថែមអីថែមហៅស្រាបឹកឬក៏ហៅគ្រឿងខ្លែបមិនថានៅលើតុផឹកសម្រាប់ឲ្យបានច្រើនសុបាយចិត្តពេលជួបជុំមិត្តភ័ក្តិឲ្យសម្រាប់សាកាកាបាយចុងសប្តាហ៍ព្រោះតែទើបបើកលេងទៅដើរលេងចូលក្នុងក្លឹបយើងផឹកស្រាហើយអង្គុយស្ដាប់ភ្លេងហើយយើងរាំលេងតាមចង្វាក់ភ្លេងកាច់រៀងអត់សប្បាយព្រោះតែទើបបើកលុយបើកលុយ